ភូមិហ្នឹងពួកយើងត្រូវតែជួបប្រទេសវាមិនមែនត្រឹមតែស្គរទេតែធ្វើការអីក៏ដោយក៏ត្រូវការជួបការធ្វើនឹងការលំបាកដែរបើអញ្ចឹងយើងអាបាច់ចាំប្របាក់អានេះស្គរធ្ងន់អានេះស្គរស្រាលហើយដណ្ដើមនេះព្រូរហូតដល់បែកស្គរមួយស៊ូមើលស៊ូតែស្គរគេទិញប្រហែលមួយឈុត700មួយប្រហែលស្គរ5ម៉ោងឆា2ហ្នឹង700ជាងឥឡូវអ្នកទាំងអស់គ្នាមានសមត្ថភាពទិញស្គរបានមួយអត់ថ្ងៃក្រោយបើចូលយកអីគឺអត់មានបាក់ប្រទីងបន្ទងគ្នាទេអ្នកណាចាប់បានអីមុនគឺយកនោះហើយកង់ក៏ដោយដូចបាននិយាយហើយកង់ដាក់កន្លែងដើម្បីកុំឲ្យទើសគេញញញ៉ៃហើយការហាត់ក៏ដោយជំរាបថាអ្នកណាចង់ញ៉ាំអីត្រូវទិញមកខ្លួនឯងអាស្រ័យពេលដែលហាត់ពេលដែលគេឲ្យសម្រាប់ហាមដើរចេញពីបរិវេណនេះព្រោះលោកគ្រូខ្ជិលដើរគ្មានគ្រូអីគ្រូមិនមែនជាគ្រូពង្រៀនពួកអ្នកឯងទេស្រេចហៅម្ដងម្ដងចាំបាយអត់ទេបាយហាន់នីហាន់យងអីទេ ប្រយងប្រយង ណែ បាទប្រយង ឥឡូវមានណាគេមានយោបល់អីទៀតក្នុងការហាត់ក្នុងការហាត់អ្នកណាដែលអត់ចេះអីត្រូវយកអារម្មណ៍មកចាត់ទុកអូថាតែអ្នកខ្លះមកអត់ចេះអីសោះឥឡូវអ្នកអត់ចេះអីសោះឲ្យបុកកឆែប៉ុន្តែក្នុងការបុកកឆែគឺមិនមែនឲ្យអារម្មណ៍យើងហោះហើរអារម្មណ៍ហ្នឹងអារម្មណ៍ចាប់អារម្មណ៍នឹងសង្វាក់ភ្លេងហើយនឹងកឆែហ្នឹងប៉ុន្តែភ្នែកចាក់មើលងូសគេលេងមិនប្រើសគេលេងមិនការពារប្រើសអត់មកអ្នកបុកកឆែហ្នឹងឯងល្ងាចនេះទៀមទាហាត់រួចល្ងាចឲ្យអ្នកទាំងអស់គ្នាច្រៀងម្នាក់ម្ដងម្នាក់ម្ដងម្នាក់ម្ដងអ្នកណាច្រៀងអត់ចេះអ្នកណាច្រៀងអត់ចប់ឧបត្ថម្ភលុយ10000 បាទបាទផងឲ្យក្រោយមកតាក់ពុតរៀនតាក់ពុតរៀនបាទ មានណាមានយោបល់អីទៀតទេតោះសូមអញ្ជើញនិមន្ត បាទហេ ជួយយើងលោកកតើលោកស្រី ហើយចង់និយាយថាកុំមកហាត់ឲ្យចេះស្ដាប់គ្នាផងខែឡូអាឡានេះគឺខ្ញុំមិនសាធារណៈ គឺជាកន្លែង និយាយដល់ដើរលេងតាមខាងក្រៅមកចេះស្ដាប់គ្នាមកខែឡូអាឡាឲ្យពួននិយាយប្រហែលចេះស្ដា អូ ប់ និយាយអារឿងមកហាត់ថ្ងៃថ្ងៃកំណត់គ្នានៅម៉ោង4កន្លះអ្នកខ្លះដែលទៅនេះរាល់ថ្ងៃខុសពីថ្ងៃអាទិត្យគេណាត់គ្នាម៉ោង4កន្លះទៅម៉ោង5ជុំគ្នាមានអ្នកខ្លះមកម៉ោង1ម៉ោង2មកអញអញអាឡូអាឡាតាមនេះសិតតែអ្នកផ្ទះជួលហើយគេមានកូនតូចដល់ពេលយើងមកទៅស្រែកអាឡូអាឡាសុទ្ធតែគេសប្បាយចិត្តមួយយើង 지금 10분 옮기지. ថ្ងៃក្រោយគឺម៉ោង4កន្លះហ្នឹងឲ្យជុំគ្នាអត់មកខុសពេលទេគ្រូរវល់ទាំងអស់អត់មានណាមកបរៀនមានពេលអង្គុយបរៀនម៉ោង1ម៉ោង2ម៉ោង3សើម្ដងម្នាក់បរៀនបរៀនទាំងអស់គ្នាបដ ாய் ដល់យើងមកម៉ោង1ម៉ោង2ម៉ោង3អ្នកណាគេនឹងបរៀនអត់មានទេទាំងអស់គ្នាគ្រូទាំងអស់ហ្នឹងគឺរវល់ត្រូវការទៅរកអាហារច្រាស់ច្រំខ្លួនឯងដែរ ចាហើយចុះស្រីស្រីមិនប៉ុណ្ណា ចាខំមកអស់ណា តិចទៀតពាក់សក់ហើយដល់ម៉ោងនេះពាក់សក់ហើយគាត់អង្គុយ ហេកុំអីយើងលោកគ្រូអើយគេនេះអត់មកទៅសុកណាអត់មកលីមិនកវ៉ាត់អត់មកទេអត់ទៅនេះមីខ្និចមីខ្ញែវណាហើយយ៉ាង ពេលមកក្រោយគេហ្នឹងមកក្រោយគេហ្នឹងគ្រូប្រហាត់រួចហើយមកក្រោយគេសួរថាលោកគ្រូអត់ហាត់ទេហី ទៅ អត់ហាត់ឯណាទៀត ទៅអត់ ប្រហាត់នឹងចង់ងាប់អី វាអង្គុយវាអង្គុយអង្គុយវាអត់ស្គាល់ទេវិញចេញទៅអង្គុយអង្គុយ ឥឡូវអ្នកទាំងអស់នេះចង់បានលុយចាយអត់ ជួងណា ហើយចង់ខ្លាចពិសេសល្អអត់ ជួង ហើយចង់ចង់ណាស់ដាក់មកមាំងឥឡូវនេះអាបកាច់ តែបែកបែកវិញតាមមិនដែរបានចាយ អើអីអត់បានចាយ អាចចូលម៉ែឲ្យគេមកម៉ែអមរក30,000 ចុះពេលម៉ែឲ្យលុយរាល់ថ្ងៃទៅរៀនហ្នឹងលុយហ្នឹងឯងឲ្យម៉ែ100000ដល់ពេលម៉ែឲ្យមួយថ្ងៃ1000ក្នុងមួយឆ្នាំឲ្យគុណមើលអាចចាយគ្រប់អត់តាមនេះឯង មួយថ្ងៃ1000 អញ្ចឹង5000ក៏ឲ្យដែរ 367ថ្ងៃ367គាត់ ឥឡូវសួរតែចាយមិនដែលបានចាយតែចាយមួយថ្ងៃចិត្តលុយហ្នឹងឥឡូវគិតចឹងមិនទៅអត់ទៅមានកម្លាំងចាំគ្រូពេលបកាស្រែកម៉ាត់ដល់គ្រូខ្ញុំអស់កម្លាំងហើយឲ្យឡើងបានស្អប់ទៅថ្ងៃហ្នឹងបាច់គិតលុយទេ។ ភ័យទេ ហើយយកជុំលើមកជីជីជី មកឲ្យដល់បាត់ជួយដល់ ត្រូវត្រូវមកត្រូវត្រូវមកត្រូវដាក់អូនសិនមក មានបានពីក្រុមទេអាការមើលទៅ អូយ ដាក់តលបានតែអុចធំនិមន្តកូនសិស្សចាស់មកមិន ជួយទៅយកត្រូវត្រូវត្រូវខ្ញុំមកដែរជាមួយថ្ងៃជាមួយមុំសួរ នមុនសិស្សចាស់កុំទៅ លោកគ្រូមកចាក់មកជួយលោកគ្រូយកគ្រូទៅទាញមកលើកដៃមកជួយ គាត់មកទេហើយគាត់5 6 7នាក់គេអាចចាយបានពីក្រុមហើយ សុំជើងពី ប៉ុន្តែមកសោះមិនសោះ សួរសួរឆ្នាំនេះបានលុយតិចបានដល់ក្នុងនេះខ្ញុំថាបងខុសទេបងដល់ចែកពីក្រុមហើយគាត់ថាបងខុសបង ឥឡូវមិនមកចាំមើលថ្ងៃ ថាបងវៃអ្នកក៏តែពីក្រុមដែរខ្ញុំយកខ្ញុំចេញពីអូប៉ែសវណ្ណវីមកគាត់ថាអត់ទៅយកកោសា កសាហ្នឹង មកខ្ញុំចង់មកឆ្លាញ់ខ្ញុំចង់មក ចាំ ដែរ មានគេអ្នកដែលបានបច្ច័យតាក់ទង